តានណាជាម្ចាស់ពៀនទម្ងន់60គីឡូក្រាមរបស់គ្រុតគុណខ្មែរនាងចុងសប្តាហ៍នេះអមទៅដោយទឹកប្រាក់3.5សែនរៀលបាទជម្រាបសួរបងប្អូនប្រិយមិត្តស្នេហ៍វិស័យប្រដាល់គុណខ្មែរថ្ងៃនេះដែរមានជាព័ត៌មានក្តៅៗមួយទៀតហើយសម្រាប់បងប្អូនអ្នកដែលចូលចិត្តនៅព័ត៌មានគុណខ្មែរថ្មីៗក្តៅៗកម្មវិធីគ្រុតគុណខ្មែររដូវកាលថ្មីនៅទឹកដីកោះកុង ទីតាំងមុខសាលាខេត្តកោះកុងគឺមានការប្រកួតដកកក្រកមួយគឺថ្ងៃទី22និង23នៃចុងសប្តាហ៍នេះមានការប្រកួតដកកក្រកគឺកម្មវិធីប្រកួតម៉ារ៉ាតុងដណ្ដើមពានអមតដោយទឹកប្រាក់3លាន500,000រៀលឯណោះបងប្អូនប្រិយមិត្តអញ្ចឹងសម្រាប់ការប្រកួតម៉ារ៉ាតុងដកកក្រកនេះ គ <laughs> bon ឺមានកីឡាករគុណខ្មែរយើង4រូបដែលត្រូវចូលរួមប្រកួតនៅថ្ងៃសៅរ៍ទី22ខែមេសាឆ្នាំ2023យើងខាងមុខនេះមានក្លាចាស់កំពូលបិច្មនសមេតត្រូវប៉ះជាមួយនឹងអ្នកលេងរន្ទះជើងដងតឹងលេសាប់ពុទ្ធសម្បោអ្នកប្រដាល់កម្លាំងខ្លាំងធុនក៏បៃត្រូវប៉ះជាមួយនឹងអ្នកលេងជង្គង់ពិសបាត់មុខពីសង្វៀនមូរយៈគឺលងចិន ចឹងក៏សូមអបអរនឹងសាទរដល់លោកចិនដែលបានវិលមកកាន់សង្រ្គាមគុណខ្មែរយើងសារជាថ្មីក្រោយបាត់មុខអស់រយៈពេលជាយូរឆ្នាំមកហើយគូបញ្ជាក់ផងដែរបងប្អូនណាសម្រាប់ការប្រកួត마រ៉ាតុងទម្ងន់60គីឡូក្រាមអមតដោយពៀននិងទឹកប្រាក់3លាន500,000រៀលនេះគឺក្រុមហ៊ុនក្រុតគុណខ្មែរគឺបានប្រមូលកម្មវិធីដល់កក្រាកនេះនៅឯទីតាំង ទឹកដីកោះកុងចឹងការប្រកួតក៏ដូចជាសង្វិននិងរៀបចំឡើងនៅមុខសាលាខេត្តកោះកុងមិនតែប៉ុណ្ណោះនៅថ្ងៃទី23ខែ4ឆ្នាំ2023គឺមានការប្រកួត마រ៉ាតុងចំនួន4អ្នកទៀតបងប្អូនណាសម្រាប់គីឡូ60 57គីឡូក្រាមម្ដងគឺទឹកប្រាក់រហូតដល់3លាន500,000ដុល្លារបូកជាមួយនឹងពិនក្រុតគុណខ្មែរមួយនៅក្នុងនោះ ជើងខ្លាំងរបស់កម្ពុជាយើងដែលតែងតែអរូននៅឯទឹកដីសង្រ្វៀនថៃជាពិសេសគឺសង្រ្វៀនម៉េចគឺកីឡាករច័ន្ទណានឹងត្រូវមកប្រកួតនៅឯទឹកដីកម្ពុជាយើងវិញហើយក្រ ாய் ផ្លាស់ពីសង្រ្វៀនអឺពីប្រទេសថៃមកកាន់នៅទឹកដីកម្ពុជាយើងអញ្ចឹងច័ន្ទណាគឺបានចូលฝึกហាត់នៅក្លឹប Haha កូរ៉េ8របស់គុណខ្មែរយើងបងប្អូនណា ចឹងអ្នកទាំង4នេះខ្ញុំបាទនឹងចែករំលែកជូននៅសមត្ថភាពកីឡាករទាំងអស់ដូចតទៅសម្រាប់ទម្ងន់57គីឡូក្រាមប្រកួតថ្ងៃទី23ខែ4ឆ្នាំ2023យើងនេះគឺលក្ខណៈដណ្ដើមពៀនក្រុតគុណខ្មែរអមតដល់ទឹកប្រាក់3.5សែនរៀលចឹងអ្នកទាំង4នេះគឺបានចាប់ឆ្នោតថ្លឹងទម្ងន់រួចរាល់អស់ហើយសម្រាប់ការប្រកួតនាថ្ងៃអាទិត្យនេះ ច ანა ត្រូវប៉ះចឹងកីឡាករសូដាសូសែនរបស់គូប្រៃគុណខ្មែរអ្នកលេងមកតាន់អ៊ូធីរិតត្រូវប៉ះជាមួយនឹងអ្នកលេងកណ្ដាប់ដៃវ័យក្មេងបានលឹមចឹងអ្នកទាំង៤នេះនឹងត្រូវប្រកួតគ្នាដណ្ដើមនៅពៀនទម្ងន់57គីឡូក្រាមអមតដល់ទឹកប្រាក់រហូតដល់3លាន5000រៀលក្នុងគូពិសេសពិសេសជាច្រានទៀតនៅក្នុងកម្មវិធីក្រុតគុណខ្មែរចឹង សម្រាប់ព័ត៌មានទាក់ទិនទៅនឹងការប្រកួត마라톤ដ៏កក្រើករបស់សង្វៀនក្រុតគុនខ្មែរគឺសូមបញ្ចប់ត្រឹមនេះបងប្អូនណាហើយมันមានតែគូប៉ុណ្ណឹងទេបងប្អូនគឺមានច្រើនគូទៀតប៉ុន្តែយើងលើកយកតែគូ마라톤យកមកប្រកួតតែប៉ុណ្ណោះនៅក្នុងនោះមានការប្រកួតការការពៀននៅខ្សែក្រវាត់របស់កីឡាករ Long Beluen ទម្ងន់63គីឡូក្រាមត្រូវប៉ះជាមួយនឹងកីឡាករឥន្ទ្រីស្លាបដៃ សោតវាសនាអញ្ចឹងសោតវាសនាមុខលោកនេះគឺមុខដំដាមនៅខ្សែក្រវ៉ាត់ពីឡុងប៊ិនលឿនដែលធ្លាប់ចាញ់ឡុងប៊ិនលឿននៅក្នុងចំណុចដាច់ព្រត់ដំដាមខ្សែក្រវ៉ាត់ចាំមើលថាអ្នកទាំងពីរនេះនឹងក៏ក្រោកទៅជាយ៉ាងណាសង្ឃឹមថាបងប្អូននឹងចូលរួមទស្សនាឯបានច្រើនកកកកម្មវិធីน้ําផ្សាយនៅយ៉ាប់2ម៉ោង7យប់តទៅនៅថ្ងៃទី22 23ខែ4ឆ្នាំ2023នៅទឹកដីកកកងទីតាំងមុខសាលាខេត្តកកកងតែម្ដងអរគុណច្រើនជម្រាបលា